បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទថ្ងៃនេះគឺខ្ញុំសូមលើកយកនៅវីដេអូមួយដែលនិយាយពាក់ព័ន្ធទៅនឹងរបៀបក្នុងការរកលុយជាមួយនឹង website បាទ website មួយនេះគឺជា website របស់បរទេសទេបាទជា website របស់ប្រទេសរុស្ស៊ីwebsite នេះគឺបើយើងនិយាយពីការរកលុយបើទោះបីជាវាជា website របស់ខ្មែរក៏ដោយវាជា website របស់បរទេសក៏ដោយបាទវាមិនជាសំខាន់នេះទេតែអ្វីដែលសំខាន់នោះគឺយើងពិតជាអាចរកលុយបានជាមួយនឹងវាពិតប្រាកដមែនអញ្ចឹង website នេះគឺជា website ដែលយើងអាចរកលុយបានពិតប្រាកដជាមួយនឹងវាមែនហើយ website មួយនេះគឺខ្ញុំបានមើលវីដេអូរបស់រៀមច្បងមួយចំនួនហើយគឺគាត់ពិតជាអាចរកលុយហើយនឹងដកលុយបានពីវាពិតប្រាកដមែនបាទឥឡូវកុំឲ្យខាតពេលយូរគឺខ្ញុំមកសូមបង្ហាញពីរបៀបក្នុងការចុះឈ្មោះហើយនឹងរបៀបក្នុងការរកលុយជាមួយនឹង website នេះតែម្ដងអញ្ចឹងបងប្អូននៅពេលដែលបងប្អូនចុចនៅកាន់ link របស់បាទ link របស់នរណាម្នាក់ឬក៏ link របស់ខ្ញុំដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំហ្នឹងបាទនៅពេលដែលបងប្អូនចុចទៅគឺវានឹងចេញជាទម្រង់បែបនេះបាទចំពោះបងប្អូនមួយចំនួនដែលមាន browser តែមួយគឺវានាំបងប្អូនចូលទៅតែម្ដងតែចំពោះបងប្អូនដែលមាន browser ច្រើនគឺវានឹងសួរយើងថាតើយើងជ្រើសរើសយក browser មួយណាអញ្ចឹងខ្ញុំសូមចុចយក browser Chrome បាទអញ្ចឹងបងប្អូនចងចាំត្រង់នឹងទុកដែរបាទត្រង់នឹងគឺសំខាន់បងប្អូនចុចនៅត្រង់ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទដែលជា link ចុះឈ្មោះហើយបងប្អូនចុចមកឃើញនឹងទម្រង់បែបនេះបាទបន្ទាប់មកបងប្អូនចុចពាក្យថា Chrome មកបាទយកពាក្យ Chrome នឹងមកបាទវានឹងនាំបងប្អូនចូលទៅក្នុង website បាទ website មួយនេះគឺមានឈ្មោះថា Invest Company បាទ Invest Company អញ្ចឹងនៅពេលដែលវាចូលមកដល់ត្រង់កន្លែងនេះគឺវាចេញជាភាសារុស្ស៊ីតែម្ដងអញ្ចឹងបងប្អូនអាចធ្វើការផ្លាស់ប្ដូរអក្សររុស្ស៊ីទៅជាអក្សរអង់គ្លេសអញ្ចឹងណាបាទអញ្ចឹងបងប្អូននេះចុចត្រង់កន្លែងនេះ English នេះបាទយើងចុចយក English មកបាទអញ្ចឹងវានឹងបដូរទៅជាភាសាអង់គ្លេសឲ្យយើងហើយបាទអញ្ចឹងដំបូងឡើយតែយើងត្រូវធ្វើម៉េចបាទអញ្ចឹងដើម្បីធ្វើការចុះឈ្មោះបងប្អូនត្រូវក្រឡេកមើលខាងលើនេះបាទខាងលើនេះគឺមានពាក្យថា entrance ហើយនឹង check in បាទអញ្ចឹងបងប្អូនចុចត្រង់កន្លែង check in នេះណាបាទបងប្អូនចុចត្រង់កន្លែង check in នឹងមកបាទហើយបន្តមកទៀតមកចូលជាទម្រង់មួយនេះអញ្ចឹងទម្រង់នេះគឺជាទម្រង់ដែលធ្វើឲ្យដែលតម្រូវឲ្យបងប្អូនធ្វើការចុះឈ្មោះបាទ sign up ជាមួយនឹង website ហ្នឹងអញ្ចឹងបងប្អូនត្រូវមើលខាងលើគឺជាកន្លែងដែលបងប្អូនត្រូវ log in បាទគឺជាឈ្មោះរបស់បងប្អូនហើយបងប្អូនត្រូវតែចងចាំឈ្មោះនឹងទុកបាទបន្តមកនេះគឺជា email បាទ email របស់បងប្អូនហើយបាទអញ្ចឹងទាំងឈ្មោះនិង email ហ្នឹងគឺត្រូវតែជាប់នៅក្នុង website ហ្នឹងតែម្ដងបាទអញ្ចឹងបងប្អូនត្រូវតែបំពេញឈ្មោះ email បាទនេះគឺជា password បាទ password នេះគឺជា password របស់ email របស់បងប្អូននឹងហើយបាទហើយខាងក្រោមក៏ជា password ដែរអញ្ចឹងខាងលើនិងខាងក្រោមនេះគឺជា password តែមួយបាទអញ្ចឹងខ្ញុំសូមមកបំពេញបន្តិចសិនបាទអញ្ចឹងខ្ញុំសូមបំពេញបន្តិចសិនបាទឥឡូវខ្ញុំបានធ្វើការបំពេញរួចរាល់ហើយអញ្ចឹងសូមបញ្ជាក់ថាឈ្មោះនេះគឺបងប្អូនសរសេរឲ្យជាប់គ្នាមកណាបាទយើងសរសេរឈ្មោះនឹងឲ្យជាប់គ្នាមកហើយបន្ទាប់មកដាក់ email ដាក់ password ឲ្យបានរួចរាល់មកបាទបន្តមកទៀតគឺបងប្អូនចុចពាក្យថា sign up បាទអញ្ចឹងបងប្អូនចុចពាក្យថា sign up នៅត្រង់កន្លែងនេះមកបាទហើយសូមបញ្ជាក់ផងដែរថា website នេះគឺបងប្អូនវិនិយោគត្រឹមតែរយៈពេល70ម៉ោងទេបាទមិនដល់3ថ្ងៃទេវាខ្វះតែ2ម៉ោងគឺ3ថ្ងៃហើយបន្ទាប់មកបងប្អូនត្រូវវិនិយោគម្ដងទៀតបាទវិនិយោគម្ដងទៀតនេះគឺបងប្អូនត្រូវតែបដូរនៅ email ថ្មីបាទបដូរនៅ Gmail ថ្មីពីព្រោះថាបើសិនជាយើងវិនិយោគម្ដងទៀតវាអាចនឹងធ្វើឲ្យបងប្អូនខាតបាទជាទូទៅគឺយើងត្រូវតែផ្លាស់ប្ដូរនៅ Gmail ថ្មីបាទជាការល្អបំផុតអញ្ចឹងបងប្អូនមិនគួរប្រើ Gmail ដដែលទេក្នុងការវិនិយោគជាមួយនឹង website មួយនេះបាទអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញបន្តទៀតក្រោយពីយើងចុចពាក្យថា sign up មកវានឹងចេញជាទម្រង់មួយនេះហើយបាទអញ្ចឹងបន្តមកទៀតតើយើងត្រូវធ្វើម៉េចទៀតអញ្ចឹងនេះគឺជាលុយបាទលុយបាទជាលុយរូបបាទជាលុយរបស់រុស្ស៊ីបាទអញ្ចឹងមកដល់ត្រង់កន្លែងនេះគឺបងប្អូនត្រូវធ្វើការវិនិយោគបាទយើងត្រូវធ្វើការវិនិយោគជាមួយនឹង website មួយហ្នឹងអ
ចឹងដើម្បីធ្វើការវិនិយោគជាមួយនឹង website គឺបងប្អូនត្រូវចុចត្រង់កន្លែង track 3 នេះមកបាទបន្ទាប់មកទៀតគឺបងប្អូនចុចត្រង់កន្លែងរូបកូនជ្រូកនេះបាទចុចត្រង់កន្លែងរូបកូនជ្រូកនឹងមកចឹងបងប្អូនចុចនៅត្រង់កន្លែងហ្នឹងបាទបន្ទាប់មកទៀតគឺនៅត្រង់កន្លែងនេះត្រង់កណ្ដាលគេនេះគឺកន្លែងនេះគឺជាកន្លែងដែលបងប្អូនត្រូវតែជ្រើសរើសនៅកាបូបលុយឬក៏គណនីណាមួយបាទកាបូបលុយណាមួយដែលបងប្អូនមានអញ្ចឹងណាអញ្ចឹងខ្ញុំមាន page អញ្ចឹងគឺខ្ញុំចុចយកលើ page បាទបងប្អូនមាន Visa card ឬក៏ Master card បាទបងប្អូនចុចនៅត្រង់ហ្នឹងទៅមានន័យថាបងប្អូនបើសិនជាបងប្អូនមានកាបូបលុយមួយណាក្នុងចំណោមកាបូបលុយទាំងអស់នេះបងប្អូនរើសយកមួយទៅបាទចំពោះខ្ញុំគឺមាន page អញ្ចឹងគឺខ្ញុំសូមចុចលើពាក្យថា page ហើយបន្តមកទៀតគឺកន្លែងនេះគឺជាកន្លែងដែលយើងត្រូវធ្វើការវិនិយោគអញ្ចឹងបងប្អូនចង់វិនិយោគប៉ុន្មានរូបអញ្ចឹងឧទាហរណ៍ថាឥឡូវខ្ញុំត្រូវការវិនិយោគ200រូបបាទអញ្ចឹងនៅពេលដែលខ្ញុំវិនិយោគ200រូបបាទរួចរាល់ហើយអញ្ចឹងបងប្អូនទៅមើលតទៅទៀតបាទអញ្ចឹងខាងក្រោមនេះបើសិនជាបងប្អូនវិនិយោគ200រូបបាទគឺបងប្អូននឹងទទួលបានមកវិញគឺ400រូបបាទ400រូបហើយក្នុងរយៈពេល10នាទីនៃការវិនិយោគគឺបងប្អូនទទួលបាននៅ96រូបបាទ96រូបដែលជាលុយរុស្ស៊ីបាទនេះគឺជាចំនួនទិន្នន័យដែលគេបានបង្ហាញឲ្យយើងឃើញស្រាប់តែម្ដងអញ្ចឹង70ម៉ោងគឺបងប្អូនអាចទទួលបានលុយរបស់បងប្អូនវិញគឺចំនួន400រូបបាទអញ្ចឹងនៅពេលនេះគឺបងប្អូនត្រូវចុចត្រង់កន្លែង further នេះបាទ further នេះបងប្អូនចុចត្រង់កន្លែងហ្នឹងមកបាទអូខេអញ្ចឹងមកដល់ត្រង់កន្លែងនេះខ្ញុំសូមធ្វើការពង្រីកឲ្យបងប្អូនបានឃើញបន្តិចសិនបាទពង្រីកឲ្យធំមកនេះគឺបងប្អូនដាក់វិនិយោគគឺ200រូបហើយនេះគឺជាកាបូបលុយដែលបងប្អូនដាក់បាទអញ្ចឹងបងប្អូនទៅចុចត្រង់កន្លែង page នេះបាទត្រង់កន្លែងផ្សេងទៀតបងប្អូនមិនចាំបាច់មើលទេអញ្ចឹងបងប្អូនចុចត្រង់កន្លែង page ហ្នឹងមកសំទោសបាទបងប្អូនចុចនៅត្រង់កន្លែងនេះបាទអញ្ចឹងដោយសារតែវាចេញជាអក្សររុស្ស៊ីពិបាកមើលបន្តិចបាទអញ្ចឹងចុចនៅត្រង់កន្លែងហ្នឹងមកបាទអញ្ចឹងដោយសារតែអ៊ីនធឺណិតរបស់ខ្ញុំវារាំង slow បន្តិចបាទរាំងពិបាកបង្ហាញដល់បងប្អូនបាទឥឡូវវានាំយើងទៅកន្លែង page អីអូខេអញ្ចឹងមកដល់ត្រង់នេះគឺអ្នកបងប្អូនឃើញនេះសិតតែជាកាបូបលុយបាទមានច្រើនមែនទែននៅក្នុងនេះប៉ុន្តែអ្វីដែលសំខាន់គឺយើងបានភ្ជាប់ជាមួយនឹង page អញ្ចឹងបងប្អូនចុចត្រង់កន្លែង page ហ្នឹងមកបាទសូមបញ្ជាក់ម្ដងទៀតមើលវាមិញនាំចូលមកដល់ត្រង់នេះបាទថយក្រោយតិចសិនបាទទៅម្ដងទៀតបាទទៅម្ដងទៀតសិនបាទមិញដោយសារតែមិញយើងចុចនេះបងប្អូនចុចនៅត្រង់កន្លែងនេះហើយបងប្អូនត្រូវរើសយកលុយណាមួយមកថាលើបងប្អូនយកលុយរូបនេះលុយរូបបាទទៅបន្ទាប់មកវានឹងឲ្យបងប្អូនទៅតម្រងមួយទៀតបាទអញ្ចឹងបងប្អូនត្រូវមើលបាទនេះគឺកន្លែងដែលបងប្អូនត្រូវបាទនេះគឺកន្លែង receipt បាទហើយបន្ទាប់មកគឺបងប្អូនត្រូវចុចពាក្យថា confirm បាទបងប្អូនចុចពាក្យថា confirm មកបាទចុច confirm បាទអញ្ចឹងបងប្អូនត្រូវ log in ជាមួយនឹងកាបូបលុយ page របស់បងប្អូនសិនបាទនេះគឺជាខាងលើគឺជា email របស់បងប្អូនដែល log in ជាមួយនឹង page បាទបន្ទាប់មកនេះគឺជា password ហើយបន្ទាប់មកបងប្អូនត្រូវបំពេញបាទនេះគឺក៏បំពេញទៅតាមលេខដែលគេឲ្យមកណាឥឡូវខ្ញុំសូមបំពេញលេខដែលគេឲ្យមកគឺលេខ318បាទ87បាទបន្ទាប់មកគឺបងប្អូនចុចពាក្យថា go next មកបាទបងប្អូនចុច go next មកអូខេអញ្ចឹងនៅពេលដែលបងប្អូនចុច go next មកវានឹងនាំបងប្អូនចូលនៅក្នុងកាបូបលុយ page របស់បងប្អូនអញ្ចឹងនេះដោយសារតែលុយរបស់ខ្ញុំនេះវាជាលុយដុល្លារទេអញ្ចឹងខ្ញុំត្រូវការបដូរវាទៅជារូបជាមុនសិនឥឡូវខ្ញុំបដូរវាទៅជាលុយរូបសិនបាទអញ្ចឹងដោយសារតែលុយនៅក្នុង page របស់ខ្ញុំជាលុយដុល្លារអញ្ចឹងខ្ញុំសូមចុចត្រង់កន្លែងនេះគឺនេះត្រង់កន្លែងដុល្លារនេះគឺតាមពិតវា$9.50តែនៅពេលដែលយើងត្រូវនឹងលុយរូបបាទលុយរបស់រុស្ស៊ីគឺវាស្មើនឹង$3.06 អញ្
ចឹងគឺយើងវិនិយោគគឺ$3.6ចឹងណាបាទអញ្ចឹងសូមបញ្ជាក់មួយទៀតថាបើសិនជាបងប្អូនចង់បើសិនជាលុយរបស់បងប្អូននៅក្នុង page ជាលុយដុល្លារអញ្ចឹងបងប្អូននៅចុចត្រង់កន្លែងនេះគឺដាក់ដុល្លារមកតែបើសិនជាបងប្អូនមានលុយរូបបាទបងប្អូនដាក់ត្រង់កន្លែងនេះរូបតែម្ដងណាបាទអញ្ចឹងដោយសារតែរបស់ខ្ញុំវាមានលុយដុល្លារអញ្ចឹងនេះឃើញទេបាទលុយដុល្លារលុយយូរ៉ូរបស់ខ្ញុំវា00បាទមានតែលុយដុល្លារអញ្ចឹងគឺខ្ញុំចុចយកលុយដុល្លារតែម្ដងអញ្ចឹងយើងវិនិយោគគឺត្រឹមតែ3.6បាទ$3.06អញ្ចឹងបងប្អូនជួយ confirm មកបាទត្រង់ហ្នឹងរៀងពិបាកយល់បន្តិចបាទវាត្រូវការបញ្ជាក់ចុះបញ្ជាក់ឡើងអីចឹងណាបាទអញ្ចឹងនៅពេលដែលបងប្អូនរួចរាល់ហើយយើងចូលនៅក្នុង website នេះសារជាថ្មីអញ្ចឹងបាទបងប្អូនបានវិនិយោគចំនួនបាទ200រូបបាទ200រូបឥឡូវយើងទៅមើលកន្លែងដែលបងប្អូនអាចរកលុយ free បាទបងប្អូនអាចរកលុយ free ជាមួយនឹង website នេះបានតទៅទៀតអញ្ចឹងដើម្បីរកលុយ free ជាមួយនឹង website នេះគឺបងប្អូនចុចត្រង់កន្លែង track 3នឹងដដែលបាទបន្តមកទៀតគឺបងប្អូនចុចត្រង់កន្លែង bonus បាទចុចត្រង់កន្លែង bonus នឹងមកបាទអញ្ចឹងត្រង់កន្លែងចុចត្រង់ bonus នេះគឺបងប្អូនត្រូវមើលនេះត្រង់នេះគឺជា link វីដេអូបាទ link វីដេអូរបស់បងប្អូនណាបាទអញ្ចឹងនៅពេលដែលខ្ញុំធ្វើចប់នៅវីដេអូនេះគឺខ្ញុំនឹងបាទយក link វីដេអូរបស់ខ្ញុំយកមកដាក់ត្រង់កន្លែងនេះបាទដើម្បីឲ្យគេត្រួតពិនិត្យថាតើវីដេអូដែលខ្ញុំបានធ្វើពីរបៀបក្នុងការវិនិយោគជាមួយនឹង website មួយនេះវាពិតជាត្រឹមត្រូវដែរឬក៏អត់ចឹងណាបាទអញ្ចឹងនៅពេលដែលគេពិនិត្យថាត្រឹមត្រូវហើយយើងនឹងទទួលបាននៅប្រាក់លើកទឹកចិត្តបាទពី600សំទោសពី60ទៅ15000រូបបាទសម្រាប់វីដេអូដែលគេមើលថាយើងបានធ្វើត្រឹមត្រូវតាមគោលការណ៍របស់គេអញ្ចឹងណាបាទអញ្ចឹងមួយទៀតបាទបងប្អូនអាចធ្វើការណែនាំទៅសមាជិកដទៃផ្សេងទៀតបាទដោយបងប្អូនចុចត្រង់កន្លែងនេះកន្លែងចាប់ដៃនេះបាទចុចត្រង់កន្លែងចាប់ដៃនឹងមកបាទកន្លែងហ្នឹងគឺជាកន្លែងដែលបងប្អូនយក link នេះបាទ link នេះដើម្បីឲ្យធ្វើការណែនាំទៅសមាជិកដទៃផ្សេងទៀតអញ្ចឹងណាបាទអញ្ចឹងខ្ញុំនឹងយក link នេះទៅដាក់នៅខាងក្រោមវីដេអូរបស់ខ្ញុំហើយបងប្អូនចុចទៅតាម link ហ្នឹងមកបាទបងប្អូននឹងអាចចុះឈ្មោះវិនិយោគជាមួយនឹង website មួយនេះហើយបាទអញ្ចឹងនេះគឺ link ណាបាទ link អញ្ចឹងរបៀបក្នុងការវិនិយោគជាមួយនឹង website មួយនេះគឺមានត្រឹមតែប៉ុណ្្នឹងទេហើយបើសិនជាមានចម្ងល់ត្រង់ណាបងប្អូនអាច comment សួរនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្្នេះចុះហើយបើសិនជាបងប្អូនយល់ថាវីដេអូនេះមានអត្ថប្រយោជន៍ដល់បងប្អូនបាទសូមចុចនៅប៊ូតុង subscribe ទៅហើយចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីបន្ថែមទៀតពី channel របស់ខ្ញុំបាទអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយបាទអរគុណបាយបាយ